សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃពុធទី 5 ខែកក្កដាឆ្នាំ 2017 នេះខ្ញុំលីម៉ូរីបាននិងសហការីនៃក្រុមផ្សាយជា Khmer ភាសា សូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពៅជីននឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាព្រឹកនេះ លោកប្រធានាធិបតីអាមេរិកកាំងដូណាល់ត្រាំនិងលោកស្រីអធិការបតីអង់គ្លាម៉ាកែលនៃប្រទេសអាល្លឺម៉ង់បានចុះសម្រុងគ្នានៅសន្និសីទកម្ពុជា 20លើបញ្ហាអាកាសធាតុនិងពាណិជ្ជកម្មពលរដ្ឋអាមេរិកកាំងរាប់លាននាក់ប្រមូលខួបឯករាជ្យលើកពីលើកទី 241របស់សហរដ្ឋអាមេរិកសហរដ្ឋអាមេរិកការពារការរដ្ឋបတ်ការហាមឃាត់ការធ្វើដំណើរ នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីមន្ត្រីរដ្ឋាភិបាលទាត់ចោលរបាយការណ៍អង្គការលីកាដូស្តីពីការរំលោភបំពានលើអ្នកការពារសិទ្ធិមនុស្សប្រទេសកូរ៉េខាងជើងមើលឃើញចំនួនមនុស្សធម៌ជាការទាក់ទាញយកប្រយោជន៍ធំហើយនឹងសេចក្តីរាយការណ៍អំពីកសិករនៅរដ្ឋផេនស៊ីលវេនីយ៉ាភ័យខ្លាចខ្វះកម្លាំងពលកម្មដោយសារការបង្ក្រាបជនអន្តោប្រវេសន៍ លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពៅជីនចាសសូមអញ្ជើញលោកពៅជីនអរគុណមូរីវ៉ាន់នៅពេលដែលប៉ូលីសបង្កើនការយាមល្បាតហើយពួកបាតកោបោះជំរំនៅក្នុងទីក្រុងហាំបឺកនៃប្រទេសអាល្លឺម៉ង់មិនមាននរណាម្នាក់រំពឹងថាជាចុងសប្តាហ៍មានភាពងាយស្រួលនៅពេលដែលប្រធានាធិបតីអាមេរិកកាំងដូណាល់ត្រាំចូលរួមជាមួយប្រមុខរដ្ឋផ្សេងៗទៀតរបស់ប្
ោក Donald Trump និង លោក ស្រី អធិការបតី Angela Merkel នៃ ប្រទេស អាល្លឺម៉ង់ មិន ចុះ សម្រុង គ្នា លើ បញ្ហា នានា ដូច ជា អាកាសធាតុ និង ពាណិជ្ជកម្ម ក៏ ប៉ុន្តែ កិច្ច ខំ ប្រឹង ប្រែង ប្រឆាំង នឹង ភេរវកម្ម ការ សាក លបង កំជួច មីស៊ីល កាល ពី ពេល ថ្មី ថ្មី នេះ របស់ កូរ៉េ ខាង ជើង ហើយ និង ផលិតផល ដែក ថែប ថោក ខួស របស់ ប្រទេស ចិន អាច ធ្វើ ឲ្យ មេ ដឹកនាំ ទាំង នោះ រួម រួម គ្នា លោក ស្រី អធិការបតី Merkel សន្យា ធ្វើ ការ ចំពោះ ទៅ កាន់ ការ មូល មតិ គ្នា លើ បញ្ហា សំខាន់ សំខាន់ ក៏ ប៉ុន្តែ មិន បាន ឃើញ ថា ជា អំពូត ហេតុ នៃ ទំនាក់ ទំនង របស់ លោក ស្រី ជាមួយ រដ្ឋបាល ប្រធានាធិបតី អាមេរិកាំង Donald Trump ទេ លោក ស្រី Merkel បាន ប្រាប់ ពួក នយោបាយ ព័ត៌មាន មុន ពេល សន្និសីទ កំពូល ថា ខ្ញុំ គិត ថា មាន ភាព ប្រហាក់ ប្រហែល គ្នា ច្រើន លើ បញ្ហា ផ្សេង ទៀត ហើយ មាន ការ ខ្វែង គំនិត គ្នា យ៉ាង ខ្លាំង ដែរ ដូច្នេះ ខ្ញុំ មិន មាន ការ រំពឹង អំពី ការ ចរចា នេះ ទេ ក៏ ប៉ុន្តែ ខ្ញុំ គិត ថា យើងនឹង មិន មាន គោល ចំហរ ស្រប គ្នា លើ បញ្ហា នានា នៅ ពេល បញ្ចប់ ការ ចរចា នោះ ក៏ ប៉ុន្តែ វា ជា បញ្ហា រសើប ហើយ ត្រូវ ការ ចរចា ដោយ ស្មោះ ត្រង់ រវាង គ្នា និង គ្នា លើ បញ្ហា ការ ទូត អន្តរជាតិ ប្រជាពលរដ្ឋ អាមេរិកាំង កំពុង ប្រារព្ធ ខួប ឯករាជ្យ ដែល ជា ថ្ងៃ ឈប់ សម្រាក របស់ សហព័ន្ធ ដែល កត់ សម្គាល់ ជា ថ្ងៃ ឯករាជ្យ របស់ សហរដ្ឋ អាមេរិក ចេញ ពី ចក្រភព អង់គ្លេស នៅ ពេល ដែល ពលរដ្ឋ អាមេរិកាំង រាប់ លាន អ្នក ប្រារព្ធ ថ្ងៃ កំណើត លើក ទី 241 របស់ ប្រទេស អាមេរិក ដែល មាន ការ បាញ់ កាំជ្រួច ការ ដង្ហែ ក្បួន ហើយ នឹង សកម្មភាព ផ្សេងៗ ទៀត ទី ភ្នាក់ងារ ពង្រឹង ច្បាប់ កំពុង ចាត់ វិធានការ ការ តាម របៀប ថ្មី និង របៀប ចាស់ ដើម្បី ធ្វើ ឲ្យ ពួក អ្នក ចូល រួម ពិធី បុណ្យ នោះ មាន សុវត្ថិ ភាព នៅ ក្នុង ទី ក្រុង Boston នៅ រដ្ឋ Massachusetts ភាគ អេសាន នៃ សហរដ្ឋ អាមេរិក ដែល នៅ ទី នោះ សង្គ្រាម បដិវត្តន៍ អាមេរិកាំង បាន ចាប់ ផ្ដើម ពូលីស បាន ដាក់ ពង្រាយ យន្ត ហោះ គ្មាន មនុស្ស បើក ដ្រូន ជា លើក ទី 1 ដើម្បី ពិនិត្យ មើល មនុស្ស 500,000 នាក់ ដែល ត្រូវ គេ រំពឹង ថា នឹង ប្រមូល ផ្ដុំ គ្នា ដើម្បី មើល ការ បាញ់ កាំជ្រួច នៅ ក្នុង ទី ក្រុង នោះ ពូលីស នៅ ក្នុង ទី ក្រុង New York ដាក់ រថ យន្ត ធំ ធំ ដែល ផ្ទុក ទៅ ដោយ ដី ខ្សាច់ នៅ ជិត កន្លែង ដែល មាន មនុស្ស ច្រើន ក្នុង អន្លង់ នៃ ការ បាញ់ កាំជ្រួច ហើយ នឹង ពិធី ផ្សេង ផ្សេង ទៀត ពួកមន្ត្រី និយាយ ថា រថ យន្ត ធំ ធំ នោះ បាន ត្រូវ ដាក់ ពង្រាយ នៅ ក្នុង ការ ឆ្លើយ តប ទៅ នឹង ការ សម្លាប់ រង្គាល នៅ ថ្ងៃ បុណ្យ Bastille កាល ពី ខែ កក្កដា ឆ្នាំ ទៅ ក្នុង ប្រទេស បារាំង នៅ ពេល ដែល មនុស្ស 86 នាក់ បាន ត្រូវ ពួក ភេរវជន សម្លាប់ ដោយ ការ បើក រថ យន្ត ត្រាក់ ចូល ក្នុង វង មនុស្ស ក្នុង អន្លង់ ពេល នៃ ការ បាញ់ កាំជ្រួច នៅ ក្នុង ទី ក្រុង នេះ នៅ ក្នុង រដ្ឋ ធានី Washington ពួក អាជ្ញា ធរ ក៏ ប្រុង ប្រៀប រៀប ចំ ការ វាយ ប្រហារ ដែល តាក់ ទិន នឹង រថ យន្ត ត្រាក់ ក្នុង ពិធី នៃ ការ ដើរ ក្បួន នៅ ថ្ងៃ បុណ្យ ជាតិ ហើយ នឹង ការ បាញ់ កាំជ្រួច នៅ ទី លាន National Mall
National Mall ហើយនឹងបង្កើតចំណុចឆែកឆេរខាងសន្តិសុខសម្រាប់មនុស្សដែលចេញចូលនៅក្នុងតំបន់នោះលោកប្រធានាធិបតីត្រាំបានប្រារព្ធថ្ងៃឈប់សម្រាកដល់ការអង្គសាច់ជាមួយក្រុមគ្រួសារកងទ័ពបន្ទាប់មកមើលការបាញ់កំជួតជាមួយក្រុមគ្រួសារនិងបុគ្គលិកសេតវិមាន សហរដ្ឋអាមេរិកកំពុង ការពីការមហាផាត់ការធ្វើដំណើររបស់ខ្លួនដល់ប្រទេសដែលមានអ្នកកាន់សាសនាអ៊ីស្លាមភាគច្រើនចំនួន 6 រួមមានការរដ្ឋបတ်ដែលរារាំងមិនអោយជីដូនជីតានិងសាច់ញាតិរបស់មនុស្សដែលបានឋិតនៅក្នុងសហរដ្ឋអាមេរិករួចហើយមករស់នៅជាមួយពួកគេនៅក្នុងប្រទេសអាមេរិកសហរដ្ឋអាមេរិកបាននិយាយនៅក្នុងការដាក់ពាក្យប្តឹងនៅតុលាការការពីថ្ងៃច័ន្ទថាការកំណត់នេះដែលត្រូវបានធ្វើឡើងសម្រាប់ពលរដ្ឋមកពីប្រទេសអ៊ីរ៉ង់លីប៊ីសូម៉
ដែលបានធ្វើការហាមឃាត់ការធ្វើដំណើរដែលបានអនុវត្តការពីសប្តាហ៍មុន ការដាក់បំរាមហាមឃាត់របស់រដ្ឋាភិបាលនេះកើតមានឡើងបន្ទាប់ពីតុលាការកំពូលសហរដ្ឋអាមេរិកបានសម្រេចការពីចុងខែមិថុនាថាការហាមឃាត់របស់រដ្ឋបាលប្រធានាធិបតីត្រាំអាចត្រូវអនុវត្តមួយផ្នែកមុនការធ្វើសវនាការរបស់តុលាការនៅចុងឆ្នាំនេះ ប្រទេសរុស្ស៊ីនិងប្រទេសចិនបានព្រមព្រៀងគ្នាពិភាក្សាចាំបាច់ដើម្បីបញ្ឈប់កម្មវិធីកម្ចួតមីស៊ីលនិងអាវុធនុយក្លេអររបស់ប្រទេសកូរ៉េខាងជើងហើយនឹងសម្យុទ្ធយោធារួមគ្នារវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងត្បូងប៉ុន្មានម៉ោងមុនពេលរដ្ឋាភិបាលក្រុងឈុងយ៉ាងបានប្រកាសពីការបាញ់បង្ខំកម្ចួតមីស៊ីលកាលពីថ្ងៃអង្គារប្រធានាធិបតីវ៉ាឡាឌីមៀពូទីនបានប្រកាសថា លោកនឹងសម្របសម្រួលជាមួយប្រធានាធិបតីចិនស៊ីជីងពីងដើម្បីផ្សព្វផ្សាយនូវផែនការនេះដើម្បីប្រឆាំងការគម្រាមកំហែងកម្ចួតមីស៊ីលដែលកំពុងកើនឡើងរបស់កូរ៉េខាងជើងប្រធានាធិបតីរុស្ស៊ីពូទីនបានប្រាប់សន្និសីទកាសែតបន្ទាប់ពីជំនួបរវាងមេដឹកនាំទាំងពីរនៅក្នុងរដ្ឋធានីមូស្គូថាយើងបានព្រមព្រៀងគ្នាធ្វើឲ្យប្រសើរឡើងនូវកិច្ចប្រឹងប្រែងរបស់គ្នារបស់យើងដើម្បីស្វែងរកដំណោះស្រាយដល់បញ្ហាកូរ៉េដែលផ្អែកលើក
ដល់ធំមួយរបស់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនៅពេលដែលអ្នកកសែតបីអ្នកបានត្រូវចាប់ខ្លួនកាលពីសប្តាហ៍មុនបន្ទាប់ពីរាយការណ៍នៅក្នុងទឹកដីដែលកាន់កាប់ដោយក្រុមឧទាមក្រៅច្បាប់ក្នុងតំបន់ភាគឥសានមកពួកមន្ត្រីរដ្ឋាភិបាលភូមិមានបានស្ដីបន្ទោសភ្លាមៗទៅលើអ្នកកសែតអ្នកនាំពាក្យការិយាល័យប្រធានាធិបតីបានប្រាប់ទីភ្នាក់ងារព័ត៌មានអសូដេប្រេសថាសមាជិកក្រុមបណ្ដាញផ្សាយព័ត៌មានត្រូវតែផ្
ប្រកាសថាលោកបានប្រឆាំងនឹងការចោទប្រកាន់នៅតុលាការមិនថ្ងៃក្រោយការដោះលែងអ្នកការពារសិទ្ធិមនុស្ស 4នាក់នៃសមាគមការពារសិទ្ធិមនុស្សអាតហុកនិងមន្ត្រីជាន់ខ្ពស់មួយរូបរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត អង្គការការពារសិទ្ធិមនុស្សក្នុងស្រុកមួយហៅកាត់ថាលីកាដូបានចេញរបាយការណ៍មួយកាលពីថ្ងៃច័ន្ទស្ដីពីការវាយប្រហារលើការនិយាយរិះគន់រដ្ឋាភិបាលនិងការបំពៀនលើអ្នកការពារសិទ្ធិមនុស្សដែលនៅតែជាបញ្ហាក្តៅក្នុងសង្គមកម្ពុជាក៏ប៉ុន្តែមន្ត្រីគណៈបកកណ្ដាលនិយាយថាកម្ពុជាមានសេរីភាពជាងប្រទេសណាណាទាំងអស់លោកហុលរស្មីនៃ VOA រាយការណ៍ពីរដ្ឋធានីភ្នំពេញដោយតទៅអង្គការការពារសិទ្ធិមនុស្សលីកាដូបានរកឃើញការរំលោភបំពាននានាទៅលើសិទ្ធិសេរីភាពរបស់ពលរដ្ឋកម្ពុជាហើយនឹងការវាយប្រហារលើអ្នកការពារសិទ្ធិមនុស្សនិងអ្នកនិយាយរិះគន់រដ្ឋាភិបាលតាមប្រព័ន្ធតុលាការដែលអង្គការដដាលនេះអះអាងថានៅមិនទាន់មានភាពឯករាជ្យនៅឡើយក៏ប៉ុន្តែរបាយការណ៍របស់អង្គការសិទ្ធិមនុស្សដ៏សំខាន់នេះត្រូវបានច្រានចោលភ្លាមៗដោយមន្ត្រីបកកណ្ដាលអំណាចដោយលើ
ដែលមានលក្ខណៈលំអៀងការប្រើប្រាស់ប្រព័ន្ធតុលាការដែលមានលក្ខណៈលំអៀងការប្រើប្រាស់អំពើហិង្សាដែលគ្រប់គ្រងដោយអាជ្ញាធរនិងការបង្ក្រាបឬការតវ៉ាហិង្សានានាត្រូវបានបន្ថែមទម្ងន់តាមរយៈការអនុម័តច្បាប់ថ្មីមួយចំនួនដែលមានលក្ខណៈគៀបសង្កត់ហើយនឹងការត្រួតពិនិត្យចាប់ពីរដ្ឋតាមរយៈប្រព័ន្ធអ៊ីនធឺណិតជាដើម
របាយការណ៍ដែលមាន 4 ឯកសារគិតកម្មលើលោកកែមលីរបស់សារព័ត៌មានបរទេសអាលសាស៊ីរ៉ាជាលក្ខណៈឯកជនដែលវីដេអូនេះត្រូវបានគេផ្សព្វផ្សាយជាសាធារណៈនៅលើប្រព័ន្ធអ៊ីនធឺណិតតាំងពីប្រមាណខែមុនមកម្លេះលោកសុខអ៊ីសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានច្រានចោលរបាយការណ៍ក្រុមអ្នកការពារសិទ្ធិមនុស្សលីកាដូដោយលើកហេតុផលថាប្រទេសកម្ពុជាបានផ្ដល់សិទ្ធិសេរីភាពយ៉ាងច្រើនដល់ពលរដ្ឋខ្លួនដោយលោកបានលើកជាឧទាហរណ៍ទាក់ទិនស
ន់បានត្រួតពិនិត្យខ្លឹមសារនៃការផ្សាយមុនទេណាដូចយើងនៅក្នុងប្រព័ន្ធផ្សព្វផ្សាយយើងដឹងស្រាប់ហើយអត់មានរដ្ឋណាទៅជាជ្រែកចូលខ្លឹមសារនៃការផ្សាយទេហើយបើប្រទេសមួយចំនួនគេសិតតែត្រួតពិនិត្យខ្លឹមសារសិនទាំងវិទ្យុទាំងទូរទស្សន៍ទាំងកាសែតបាទតែនៅឡៃកម្ពុជាអត់មានត្រួតពិនិត្យខ្លឹមសារទេហើយតែក្នុងករណីណាដែលមានការតវ៉ាឬមួយខុសឆ្គងអាហ្នឹងគឺរដ្ឋតម្រូវឲ្យគណៈកែតម្រូវទៅប៉ុណ្ណោះរបាយការណ៍ដដែលរបស់អង្គការលីកាដូស្ដីពីការរំលោភបំពានទៅលើអ្នកការពារសិទ្ធិមនុស្សបានបន្តឲ្យដឹងថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះអ្នកដែលហ៊ានចេញតវ៉ាដើម្បីសិទ្ធិមនុស្សអាចប្រឈមមុខនឹងច្បាប់ដែលមានលក្ខណៈរដ្ឋបិទបំផុត20ដោយប្រព័ន្ធច្បាប់និងប៉ះពាល់លើការអនុវត្តសេរីភាពជាមូលដ្ឋានក្នុងគោលបំណងបង្កើតឲ្យមានបរិយាកាសភ័យខ្លាចនិងស្ងប់ស្ងាត់ដោយកាត់បន្ថយសម្លេងគ្រឹះគុណនានាការប្រមូលផ្ដុំដោយសន្តិវិធីមួយចំនួនត្រូវបានចាត់ទុកថាជាបដិវត្តនិងត្រូវបានហាមឃាត់ហើយតែងតែត្រូវបានបង្ក្រាបដោយហិង្សាការចេញរបាយការណ៍សង្ខេបរបស់អង្គការលីកាដូស្ដីពីការរំលោភបំពានទៅលើអ្នកការពារសិទ្ធិមនុស្សនេះធ្វើឡើងតែប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីតុលាការបានដោះលែងអ្នកការពារសិទ្ធិមនុស្ស4នាក់របស់សមាគមការពារសិទ្ធិមនុស្សអាត6និងមន្ត្រីជាន់ខ្ពស់មួយនាក់របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យស្ថិតនៅក្រៅឃុំក្នុងសំណុំរឿងសោកប៉ាន់សាក់សីនិងសំគំនិតសោកប៉ាន់សាក់សីអង្គការលីកាដូក៏បានរាប់បញ្ចូលករណីចាប់ខ្លួនអ្នកទាំង5នេះនិងអ្នកការពារសិទ្ធិមនុស្សផ្សេងទៀតគឺអ្នកស្រីទេបនីនៅក្នុងរបាយការណ៍របស់ខ្លួនផងដែរលោកសុខអ៊ីសានអ្នកនាំពាក្យគណៈបកគ្រប់គ្រងប្រទេសបានការពារវិធានការចាប់ឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សដោយសារអ្នកទាំងនោះបានធ្វើសកម្មភាពហួសពីការទទួលខុសត្រូវរបស់ខ្លួនទាក់ទិនបញ្ហាសិទ្ធិមនុស្សខ្ញុំយល់ថានឹងកុំឲ្យគាត់មើលតែមកជ្រុងណាមន្ត្រីសិទ្ធិមនុស្សមិនមែនល្អឥតខ្ចោះទេធ្វើការងារយើងគោរពអំពីលក្ខណិកៈបទបញ្ជានីតិវិធីផ្ទៃក្នុងរបស់យើងប៉ុន្តែបើយើងទៅធ្វើអ្វីវាប៉ះពាល់ទៅដល់សមត្ថកិច្ចប៉ះពាល់ទៅដល់សម្ដាប់ធ្នាប់សាធារណៈអាហ្នឹងមិនថាធ្វើត្រូវអាហ្នឹងវាអត់ត្រូវទេកុំអាងសិទ្ធឬមួយកុំអាងផ្លាកសញ្ញាជាមន្ត្រីសិទ្ធិមនុស្សឬអង្គការផ្សេងផ្សេងនោះយ៉ាងណាក៏ដោយលោកយើងសធិរាមន្ត្រីផ្នែកច្បាប់នៅអង្គការនៃអង្គការ Khmer បានថ្លែងថាសកម្មភាពរដ្ឋបិតសេរីភាពប្រជាពលរដ្ឋនានាដែលធ្វើឡើងដោយអាជ្ញាធរនៅរាជធានីភ្នំពេញបានធ្វើឲ្យគណៈបកកណ្ដាលអំណាចបាត់បង់ការគ្រប់គ្រងជាច្រើននៅរាជធានីភ្នំពេញតាមការបោះឆ្នោតឃុំសង្កាត់ដែលបានរៀបចំឡើងកាលពីថ្ងៃទី4ខែមិថុនាកន្លងទៅលោកថាអាជ្ញាធរបានខិតខំធ្វើការងារច្រើនដើម្បីបម្រើពលរដ្ឋតែរឿងរ៉ាវដែលបានកើតឡើងនៅរាជធានីភ្នំពេញបានធ្វើឲ្យគណៈបកកណ្ដាលអំណាចខូចឈ្មោះគណៈបកកណ្ដាលអំណាចគាត់ធ្លាក់សលេងឆ្នោតច្រើននៅទីក្រុងភ្នំពេញនេះសបញ្ជាក់ថាសកម្មភាពមួយចំនួនគាត់បានប្រព្រឹត្តអញ្ចឹងហើយធ្វើឲ្យប្រជាពលរដ្ឋគាត់មិនសប្បាយចិត្តហើយជាលទ្ធផលគាត់ធ្លាក់សម្លេងឆ្នោតច្រើននៅទីប្រជុំជនជាពិសេសនៅទីក្រុងភ្នំពេញជាដើមក្នុងរបាយការណ៍របស់អង្គការការពារសិទ្ធិមនុស្សលីកាដូបានឲ្យដឹងពីអំពើហិង្សាមួយចំនួនបានគ្រប់គ្រងដោយអាជ្ញាធរនគរបាលកងសន្តិសុខនិងទាហានជាញឹកញយត្រូវបានដាក់ពង្រាយដើម្បីរារាំងការប្រមូលផ្ដុំដោយអហិង្សានិងបំបែកអ្នកតវ៉ាឲ្យអាចភ្ជាប់ជាមួយនៃសកម្មភាពហិង្សាដោយមិនរើសមុខនិងដាក់គោលដៅលើបុគ្គលជាក់លាក់អាចធ្វើរងរបួសទៅលើអ្នកការពារសិទ្ធិមនុស្សសកម្មជននិងសហជីពមួយចំនួនរបាយការណ៍បានសរសេរក្នុងន័យដើមថាក
ងសន្តិសុខបានចេញមុខម្ដងហើយម្ដងទៀតនៅពេលមានការប្រមូលផ្ដុំបញ្ចេញមតិណាមួយជំទាស់នឹងអាជ្ញាធរកងសន្តិសុខដែលប្រដាប់ដោយដំបងអាចត្រូវបានអាជ្ញាធរប្រើប្រាស់ដើម្បីបំបែកដោយហិង្សាឬការតវ៉ានានាហើយច្រើនតែដាក់គោលដៅជាក់លាក់លើមេដឹកនាំសហជីពនិងក្រុមពលរដ្ឋមូលដ្ឋានទោះជាកងសន្តិសុខប្រើសកម្មភាពហិង្សាមកលើអ្នកតវ៉ាអហិង្សាក៏ដោយក៏មិនទាន់មានកងសន្តិសុខណាម្នាក់ត្រូវបានគេចោទប្រកាន់នៅឡើយទេមិនតែប៉ុណ្ណោះកងសន្តិសុខទាំងនោះនៅតែអាចប្រព្រឹត្តអំពើហិង្សាដោយគ្មានការផ្ដន់ទោសទៀតផងទោះបីជាមាននគរបាលនៅក្បែរទីនោះក៏ដោយនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាការលើកឡើងរបស់អង្គការលីកាដូគ្រាន់តែជាការយល់ឃើញមួយជ្រុងប៉ុណ្ណោះនិងមិនបានឆ្លុះបញ្ចាំងស្ថានភាពទូទៅនៃការគោរពសិទ្ធិមនុស្សនៅកម្ពុជាប្រសិនបើអង្គការលីកាដូមិនសប្បាយចិត្តឬក៏កាត់ទុកសំសោកចិត្តជាមួយនឹងអ្នកណាមួយគួរតែដាក់ពាក្យបណ្ដឹងទៅព្រោះនៅស្រុកយើងវាមានច្បាប់មានទម្លាប់មិនមែនជាការកាត់សម្គាល់កាត់សម្គាល់ឲ្យសិទ្ធិមនុស្សធ្លាក់ចុះជាសិទ្ធិបតីធ្លាក់ចុះហ្នឹងបើតាមនៃការធ្លាក់ចុះហ្នឹងតែតាមអង្គការហ្នឹងថាប្រហែលជាបើមានរੂកប្រហែលទាំងអស់គ្នាខិតមើលថានរੂកឲ្យមកដែរអង្គការការពារសិទ្ធិមនុស្សលីកាដូបានលើកឡើងនូវអនុសាសន៍មួយចំនួនដោយបានផ្ដល់ក្តីសង្ឃឹមថារដ្ឋាភិបាលនិងអាជ្ញាធរកម្ពុជានឹងដោះលែងអ្នកការពារសិទ្ធិមនុស្សទាំងអស់ដែលកំពុងជាប់ពន្ធនាគារដោយមានលក្ខខណ្ឌក្នុងពេលឆាប់ឆាប់ខាងមុខនេះធ្វើការស៊ើបអង្កេតដោយឯករាជ្យម៉ត់ចត់និងឆាប់រហ័សទៅលើការគំរាមកំហែងនិងការរំលោភបំពានផ្សេងៗលើអ្នកការពារសិទ្ធិមនុស្សនិងធ្វើការចោទប្រកាន់លើជនល្មើសទាំងអស់ដោយត្រឹមត្រូវទៅតាមច្បាប់បញ្ឈប់ការបង្ក្រាបដោយមិនត្រឹមត្រូវមកលើប្រជាពលរដ្ឋដែលអនុវត្តសិទ្ធិសេរីភាពប្រមូលផ្ដុំនិងបញ្ចេញមតិដោយអហិង្សាបញ្ឈប់ការប្រើប្រាស់កងកម្លាំងសន្តិសុខដើម្បីបង្ក្រាបលើការតវ៉ានិងបាតុកម្មអហិង្សានានារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ហុនមកដល់ពេលនេះប្រទេសកូរ៉េខាងជើងនៅតែបដិសេធនឹងសំណើរបស់លោកមូនជេអ៊ីនប្រធានាធិបតីកូរ៉េខាងត្បូងក្នុងការផ្តល់ជំនួយមនុស្សធម៌ឥតលក្ខខណ្ឌនិងកិច្ចសហប្រតិបត្តិការនានាលោក Brian Paden នៃ VOA រាយការណ៍លម្អិតអំពីរឿងនេះហើយនាងហុងចិនដាជួនសេចក្តីប្រាយសម្រួលដូចតទៅចាប់តាំងពីលោកបានឡើងកាន់តំណែងកាលពីដើមខែឧសភាមកមេដឹកនាំសេរីនិយមថ្មីនៃប្រទេសកូរ៉េខាងត្បូងលោកមូនជេអ៊ីនបានព្យាយាមធ្វើឲ្យមានតុល្យភាពរវាងការគាំទ្រដ៏ខ្លាំងចំពោះយុទ្ធសាស្ត្រយោធាធ្វើឲ្យញញើតនិងការដាក់ទណ្ឌកម្មអន្តរជាតិប្រឆាំងនឹងការបន្តបង្ករឿងខាងអាវុធនុយក្លេអ៊ែរនិងគ្រាប់មីស៊ីលផ្លោងតាមរយៈការបង្កើនការចូលរួមដើម្បីចាប់ផ្ដើមឡើងវិញនៅការជជែកពិភាក្សារវាងប្រទេសកូរ៉េទាំងពីរនិងកិច្ចសហប្រតិបត្តិការនានារដ្ឋាភិបាលក្រុងសេអ៊ូលបានអនុម័តលើសំណើជាច្រើនពីអង្គការសប្បុរសធម៌ឯកជនក្នុងការផ្តល់ជំនួយដើម្បីជួយកាត់បន្ថយភាពក្រីក្រនិងសម្រាលផ្នែកសុខាភិបាលដែលអន់ថយនៅកូរ៉េខាងជើងប្រជាជនចំនួន 84% ទទួលទានអាហារមិនមានអាហារូបត្ថម្ភគ្រប់គ្រាន់ហើយកុមារចំនួន 1/3 រងគ្រោះពីការខ្វះអាហារូបត្ថម្ភចំណែកឯអត្រាមរណៈរបស់ទារកមានចំនួន 33% នេះបើយោងតាមរបាយការណ៍របស់អង្គការសហប្រជាជាតិប៉ុន្តែរដ្ឋាភិបាលរបស់លោកគីមចុងអ៊ុនមិនអនុញ្ញាតដល់ជំនួយផ្ដួចផ្ដើមនេះឡើយដោយលើកហេតុផលអំពីការគាំទ្ររបស់រដ្ឋាភិបាលក្រុងសេអ៊ូលចំពោះសេចក្តីអនុម័តទណ្ឌកម្មរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីដាក់ទណ្ឌកម្មចំពោះការបង្ករឿងរបស់រដ្ឋាភិបាលក្រុងភ្យុងយ៉ាងដែលបាញ់អាវុធនុយក្លេអ៊ែរកាលពីពេលថ្មីៗនេះកាលពីពាក់កណ្ដាលខែមិថុនាប្រទេសកូរ៉េខាងជើងបានបដិសេធចលនាចែករំលែកកូរ៉េដែលជាអង្គការផ្ដល់ជំនួយឯកជនមួយមិនឲ្យផ្ដល់ថ្នាំសម្លាប់សត្វល្អិតឧបករណ៍វិនិច្ឆ័យរោគសញ្ញានិងមុងការពារជំងឺគ្រុនចាញ់នោះទេយោងតាមអង្គការសុខភាពពិភពលោកកូរ៉េខាងជើងមានករណីជំងឺគ្រុនចាញ់ជាង 7,000 ករណីនៅក្នុងឆ្នាំ2015គម្រោងជំនួយផ្សេងៗទៀតក៏កំពុងតែរង់ចាំការអនុញ្ញាតពីកូរ៉េខាងជើងផងដែរកាសែតរបស់រដ្ឋក្នុងប្រទេសកូរ៉េខាងជើងឈ្មោះរងដុងស៊ីមុនបានសរសេរនៅក្នុងទំព័រវិចារណកថារបស់ខ្លួនកាលពីដើមខែមិថុនាថាគ្មានអ្នកណាអាចរំពឹងឲ្យទំនាក់ទំនងប្រសើរឡើងដោយគ្រាន់តែពួកគេផ្ដល់ជំនួយមនុស្សធម៌ខ្លះឬការដោះដូរជនស៊ីវិលដែលពួកអភិរក្សនិយមពីមុនបានផ្អាកនោះទេលោកបុងយុងស៊ីកអ្នកវិភាគនយោបាយនៃវិទ្យាស្ថានសិក្សាពីកូរ៉េខាងជើងរបស់សាកលវិទ្យាល័យយុនសេនៅក្នុងទីក្រុងសេអ៊ូលបាននិយាយថារដ្ឋាភិបាលក្រុងភ្យុងយ៉ាងមានចំណាប់អារម្មណ៍លើការចាប់ផ្ដើមឡើងវិញនៅគម្រោងបង្កើតចំណូលធំៗដូចជាតំបន់ឧស្សាហកម្មកែសុងនិងគម្រោងតំបន់ទេសចរភ្នំគុំហ្គេងច្រើនជាង
ហើយមានឆន្ទៈផ្អាកចំនួនមនុស្សធម៌ដែលតាក់ទាញដើម្បីបានផលប្រយោជន៍ធំពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA ដោយទីកន្លែងផ្សេងផ្សេងទៀតនៅក្នុងសហរដ្ឋអាមេរិកដែរពួកកសិករនិងអ្នកដាំផ្លែឈើនៅក្នុងរដ្ឋ Pennsylvania ដែលស្ថិតនៅភាគខាងកើតពឹងផ្អែកយ៉ាងខ្លាំងលើជនអន្តោប្រវេសន៍ជាពិសេសជនជាតិ Hispanic ដើម្បីមើលថែទាំកសិដ្ឋាននិងប្រមូលកសិផលពួកគេភាគច្រើនបានចូលក្នុងសហរដ្ឋអាមេរិកដោយខុសច្បាប់ក៏ប៉ុន្តែបានតាំងទីលំនៅនៅក្នុងសហគមន៍ដាច់ស្រយាលនានាទូទាំងប្រទេសដើម្បីចិញ្ចឹមគ្រួសារខណៈដែលធ្វើការនៅកសិដ្ឋានហើយនឹងបង់ពន្ធដារដែលដកចេញពីប្រាក់ខែរបស់ខ្លួនដោយនិយោជកដែលអនុវត្តទៅតាមច្បាប់ជួលមនុស្សធ្វើការរបស់សហព័ន្ធក៏ប៉ុន្តែការបង្កើនការពង្រឹងច្បាប់អន្តោប្រវេសន៍ដោយរដ្ឋបាលរបស់លោកត្រាំកំពុងគំរាមកំហែងរបៀបរស់នៅនេះនេះបើតាមសម្ដីរបស់កសិករនិងអ្នកផលិតម្ហូបអាហារដែលភ័យខ្លាចថាពួកគេនឹងមិនមានកម្មករគ្រប់គ្រាន់ដើម្បីធ្វើការឲ្យខ្លួនលោក Bill Rogers អ្នកយកព័ត៌មានរបស់ VOA រាយការណ៍ពីសង្កាត់ Adams ដែលនៅភាគអាគ្នេយ៍រដ្ឋ Pennsylvania អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពៅជីននឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកពៅជីនអរគុណមូរីវ៉ាន់ប្រទេសកូរ៉េខាងជើងបានប្រាប់ឲ្យដឹងថាខ្លួនបានបាញ់បង្ហោះដោយជោគជ័យនៅកំជួយបាល់ស៊ីអន្តរទ្វីបដែលជាព្រឹត្តិការណ៍ដ៏សំខាន់មួយនៅក្នុងការខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្រុងជុងយ៉ាងដើម្បីអភិវឌ្ឍសមត្ថភាពអាវុធនុយក្លេអ៊ែររបស់ខ្លួនថ្មីបើមានការព្រមានពីអន្តរជាតិក៏ដោយគណៈបកប្រឆាំងដ៏សំខាន់មួយរបស់ប្រទេសទូគីបានចាប់ផ្ដើមជំទាស់ប្រឆាំងជាមួយតុលាការសិទ្ធិមនុស្សរបស់អឺរ៉ុបលើការបោះឆ្នោតប្រជាមតិកាលពីខែមេសាដែលបានផ្ដល់ឲ្យប្រធានាធិបតីទូគីរិសេបតៃយ៉ិតអេដូកាន់នៅអំណាចប្រធានាធិបតីខាដល់ធំធេងប្រទេសកាតាបានប្រកាសផែនការដើម្បីបង្កើនផលិតផលឧស្ម័នធម្មជាតិរបស់ខ្លួនជាចំណាត់ការមួយដែលអាចត្រូវគេមើលឃើញថាជាការប្រុងប្រៀបសម្រាប់ជំនួសរយៈពេលយូរជាមួយបណ្ដាប្រទេសជិតខាងនៅក្នុងតំបន់ឈូងសមុទ្រពែកក្រុមហ៊ុនកាតាពេត្រូលៀមដែលកាន់កាប់ដោយរដ្ឋបានប្រាប់ឲ្យដឹងការថ្ងៃអង្គារថាខ្លួននឹងបង្កើនផលិតផលឧស្ម័នធម្មជាតិរបស់ខ្លួនចំនួន 30% នៅក្នុងរយៈពេល 3-4 ឆ្នាំខាងមុខទៀតនេះក្រុមសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកដ៏មានឥទ្ធិពលមួយបានប្រមានប្រធានាធិបតីត្រាំថាការបង្កើនយោធាតែមួយមុខនឹងមិនជួយឲ្យឈ្នះសង្គ្រាមនៅក្នុងប្រទេសអាហ្គានីស្ថានទេហើយពួកអស់លោកយល់ឃើញថាជាការខ្វះការផ្ដោតការយកចិត្តទុកដាក់ខាងការទូតរបស់រដ្ឋាភិបាលប្រធានាធិបតីត្រាំលើបញ្ហានេះគណៈប្រតិភូរបស់សភាទាំងពីរដែលមានសមាជិក5នាក់ដឹកនាំដោយលោក John McCain សមាជិកព្រឹទ្ធសភាខាងគណៈបកសាធារណរដ្ឋបានធ្វើការសង្កេតការពីថ្ងៃអង្គារក្នុងដំណើរទស្សនកិច្ចមួយទៅកាន់រដ្ឋធានីកាប៊ុលពួកអ្នកបរិស្ថានរាប់ពាន់នាក់បានតវ៉ាប្រឆាំងនៅក្នុងទីក្រុងក្រកូវការពីថ្ងៃអង្គារប្រឆាំងនឹងការឆាប់កាប់ឈើយ៉ាងខ្លាំងនៅក្នុងតំបន់ព្រៃដ៏ធំចុងក្រោយរបស់អឺរ៉ុបនៅពេលដែលសន្និសីទរបស់គណៈកម្មាធិការបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO កំពុងធ្វើឡើងនៅក្នុងទីក្រុងប្រវត្តិសាស្ត្រភាគខាងត្បូងប្រទេសប៉ូឡូណូកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាម